វិធីមួយទៀតសម្រាប់រឿងដងបាតគឺយើងប្រើវត្ថុធាតុដើមខ្មែរគឺយើងប្រើផ្លែអង្គញ5គ្រាប់ឆ្លឹកអង្កោលកំឡោចយកមកផ្សំគ្នាហើយយើងយកទៅដាក់ត្រាំមួយស្រាទៅ